ថ្មីត្បិតតែការរស់នៅរបស់យើងគឺសម្របទៅតាមនិន្នាការសង្គមប៉ុន្តែរឿងដល់អាក្រក់នៅក្នុងដំណើរជីវិតរបស់យើងគឺការរស់នៅស្មជាមួយនឹងទម្លាប់អាក្រក់ដែលធ្វើឲ្យដំណើរជីវិតមិនរីកចម្រើនឈានទៅដល់ការបាត់នៅធម្មពលឬក៏អំណាចនិងសក្តានុពលនៅក្នុងខ្លួនដែលអាចយកមកប្រើប្រាស់នៅក្នុងជាប្រយោជន៍នៅក្នុងដំណើរជីវិតជាពិសេសគឺការស្វែងរកនៅអំណាចនិងធម្មពលរបស់ខ្លួនទៅឆុងចាក់នៅជំនាញណាមួយអ្វីក្បត់តែការរស់នៅរបស់យើងគឺយើងរស់នៅទៅតាមនិន្នាការសង្គមពិតមែនសង្គមតែងតែផ្លាស់ប្ដូរមនុស្សតែងតែផ្លាស់ប្ដូរគោលនយោបាយតែងតែប្រែប្រួលទីផ្សារតែងតែប្រែប្រួលប៉ុន្តែអ្វីដែលយើងត្រូវគិតមុនគេនោះគឺសមត្ថភាពផ្ទាល់ខ្លួនទម្លាប់អាក្រក់មួយចំនួនដែលយើងស្មមិនដឹងខ្លួនហើយបំផ្លាញសមត្ថភាពខាងក្នុងរបស់យើងដែលមិនអាចទៅឆុងចាប់ជំនាញណាមួយដែលបានកើតឡើងនៅក្នុងដំណើរសង្គមធ្វើឲ្យយើងស្វែងរកប្រយោជន៍បាននោះគឺការចេញពីទម្លាប់ដែលយើងស្មជាមួយនឹងរឿងមិនល្អប្រចាំថ្ងៃរបស់យើងហើយនេះអ្វីក្បត់តែការរស់នៅរបស់យើងមានត្រូវតែមានការបត់បែនទៅតាមការវិវត្តរបស់សង្គមប៉ុន្តែមុននឹងយើងគិតដល់ចំណុចនោះឬក៏កត្តាខាងក្រៅយើងគួរតែគិតពីកត្តាខាងក្នុងពីគឺពីខ្លួនយើងទៅមុនគឺយើងត្រូវតែសំយោគខ្លួនឯងថាតើពេលនេះយើងកំពុងតែស្មជាមួយនឹងរឿងដែលអាក្រក់ឬក៏ទម្លាប់អាក្រក់ដែរទេឬក៏ពេលនេះយើងកំពុងតែប្រើប្រាស់នៅធម្មពលឬក៏សក្តានុពលចំណេះដឹងជំនាញរបស់យើងឲ្យវាស្របជាមួយនឹងនិន្នាការសង្គមហើយឬនៅជំនឿការជឿជាក់បទពិសោធន៍ជីវិតហើយនឹងការមើលពិភពលោករបស់យើងផ្ទាល់ខ្លួនគឺមិនដូចគ្នាទៅទេហើយនេះរបៀបនៃការមើលពិភពលោករបស់យើងគឺវាបង្ហាញអំពីរបៀបនៃការដើររបស់យើងនៅក្នុងសង្គមប៉ុន្តែអ្វីក្បត់តែវាជាចំណុចមួយដែលយើងគិតពីដំណើរនៃការដើរនៅសង្គមក៏ដោយរឿងទីមួយដែលយើងត្រូវគិតគឺយើងត្រូវគិតពីសមត្ថភាពរបស់យើងពេលខ្លះយើងអាចបន្ទោសពីកត្តាខាងក្រៅយើងអាចបន្ទោសពីនិន្នាការខាងក្រៅបានប៉ុន្តែមុននឹងយើងនិយាយដល់ចំណុចនោះតើយើងអាចគិតពីសមត្ថភាពរបស់ខ្លួនឯងពេលនេះមានសមត្ថភាពអ្វីហើយអាចយកសមត្ថភាពនោះទៅបត់បែននៅក្នុងសង្គមដែលយើងជាយើងនិយាយថាវាបែបនេះវាបែបនោះបានដែរឬទេកន្លែងនេះអ្វីដែលខ្ញុំចង់ចាំដែរទៅកាន់បងប្អូនចូលបងប្អូនគិតថាពេលខ្លះវាអាចជារឿងធម្មតាសង្គមតែងតែប្រែប្រួលគោលនយោបាយតែងតែប្រែប្រួលឬក៏មនុស្សជំនាញខ្លួនយើងឬក៏មនុស្សក្នុងសង្គមតែងតែប្រែប្រួលវាមានលឿនមានយឺតប៉ុន្តែចំណុចខ្លះយើងត្រូវតែមានចំណុចផ្ដោតពីខ្លួនឯងហើយយើងយកសមត្ថភាពរបស់យើងទៅបត់បែននៅក្នុងនានាការទាំងនោះដោយរបៀបណាហើយនេះប្រសិនបើពេលនេះយើងមិនទាន់មានចំណុចចាប់ផ្ដើមពីខ្លួនឯងនោះទេយើងគួរតែចាប់ផ្ដើមប្រើនៅទេពកោសល្យឬក៏សមត្ថភាពខ្លួនឯងជាពិសេសចូលចាក់ចេញផុតពីទម្លាប់ដែលមិនល្អមួយចំនួនហើយដែលយើងស្មតែធ្វើឲ្យយើងមិនអាចយកសមត្ថភាពយកចំណេះដឹងរបស់យើងយកទៅប្រើប្រាស់ឲ្យបត់បែននៅក្នុងសង្គមខាងក្រៅបានជាមួយនឹងក្នុងវីដេអូនេះខ្ញុំចង់លើកទឹកចិត្តទៅកាន់បងប្អូនថាជាសេះតែបងប្អូនតែងតែជួបការខកចិត្តបងប្អូនតែងតែជួបការខកបំណងការមិនពេញចិត្តការខឹងសម្បានៅឬកិច្ចការក្នុងដំណើរជីវិតរបស់ខ្លួនឯងជាទូទៅបងប្អូនតែងតែគិតពីរឿងខាងក្រៅដែលមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនវាមិនមែនថារឿងខាងក្រៅវាមិនមានប្រយោជន៍នោះទេវាមានប្រយោជន៍ប៉ុន្តែបងប្អូនគួរតែគិតពីសមត្ថភាពរបស់ខ្លួនឯងទៅមុនតើបងប្អូនមានសមត្ថភាពក្នុងការគ្រប់គ្រងរឿងខាងក្រៅបានដែរឬទេបើសិនបើវាមិនទាន់បានទេបងប្អូនគួរតែគិតពីលទ្ធភាពរបស់ខ្លួនឯងទៅមុនជាសេះគឺសមត្ថភាពរបស់ខ្លួនហើយធ្វើឲ្យជីវិតរបស់យើងកាន់តែប្រសើរឡើងហើយយើងអាចយកសមត្ថភាពនេះទៅបត់បែននៅក្នុងសង្គមដែលបងប្អូនព្យាយាមនិយាយវាជាអត្ថប្រយោជន៍ប្រចាំថ្ងៃនោះបានដោយរបៀបណាអរិយនេះបងប្អូនអាចពិចារណាដល់ខ្លួនឯងថាតើពេលនេះយើងមានសមត្ថភាពអ្វីហើយយកវាទៅដាក់នៅក្នុងសង្គមដែលយើងចង់ទៅឬក៏សង្គមដែលយើងតែងតែនិយាយប្រចាំថ្ងៃនេះដោយរបៀបណាពីព្រោះថាទោះបីជាស្ថិតក្នុងកលវិទ្យាបែបណាក៏ដោយក៏យើងនៅតែបន្តដំណើរជីវិតរបស់យើងមិនមែនយើងបញ្ចប់នៃដំណើរជីវិតរបស់យើងនៅពេលនេះទេអរិយនេះវីដេអូមួយនេះខ្ញុំចង់លើកចិត្តបងប្អូនទាំងគ្នាគឺយើងត្រូវតែធ្វើឲ្យជីវិតរបស់យើងមានការអភិវឌ្ឍរីកចម្រើនហើយត្រូវចេះបត់បែនយកសមត្ថភាពដែលយើងដើរមុនពេលខ្លះឱកាសវាកើតចេញពីសមត្ថភាពរបស់យើងទៅគ្នាវាមិនមែនតែយើងស្វែងរកនៅសក្តានុពលខាងក្រៅមកមុននោះទេជាទូទៅគឺយើងត្រូវតែស្វែងយល់ពីសក្តានុពលក្នុងខ្លួនរបស់យើងគឺសមត្ថភាពរបស់យើងឯងដើម្បីទៅឆ្លងចាប់ឱកាសផ្សេងៗនៅខាងក្រៅជាមួយនឹងកម្រិតនេះតើបងប្អូនមានយោបល់ដល់ណាដែរប្រសិនបើបងប្អូនមានអ្វីដែលចង់ចែករំលែកបងប្អូនអាចចែករំលែកក្នុងវីដេអូនេះជាចុងក្រោយសូមជូនពរបងប្អូនទាំងអស់គ្នាមានសំណាងល្អសុខភាពល្អនិងជោគជ័យក្នុងដំណើរជីវិត